ការទំនាញជាងរបស់ហេរ៉ូថ្មីហេរ៉ូនឹងគឺប្រកាសបានសម្រាប់តែមនុស្សមុខអាក្រក់លេងទេគឺហេរ៉ូនឹងពិតជាអាក្រក់មែនទេតាមណាទាំងមុខទាំងមុខតាមរូបតាមរៀនគឺអាក្រក់មែនទេហើយយើងទាំងនេះសិនអូខេទាំងនេះមួយសិនតែហេរ៉ូនោះសែងអរគ្រប់លុយទៀតអូយក្រោយឡើងទៅទំនុកចាំតាំងពីខាងយើងទៅដល់ខាងគេតែយើងទំនុកចាំបានដោយវិធីថាអូខេចេញក៏បានចូលក៏បានហើយយើងចង់ធ្វើចេញចូលបានទាំងអស់ទីតាំងអូឡានេះអេគឺយើងអាចទំនួលបានសង្កាពីក្រុមរបស់តែម្ដងចិត្តតិចបានទៅដល់ព្រោះតែជាអត់ទៅយ៉ាងយូរខោចែកទេអូខេបន្តលំបានដល់នោះសើកកន្លែងណាគឺសឹងតែគ្រប់កន្លែងដែរណាឡាទេហើយក្លូបានទេបានទៀតបើគេក៏ទំលបានក៏បានដែរមកតាមតាមគេទៅហើយគាត់ខ្លួនហើយគាត់ចូលមកដល់ទៅហើយគេបានមកបានហើយនិយាយអត់មកហើយយកចាំអត់មកទេជិះបានមកដល់អូខេខកចិត្តទៅទៅមកទៀតមកទៅដល់ហើយអត់ចូលចូលចូលយ៉ាងមួយចេះមានតែស្រួលណាស់ហើយមកចេះ
មុនតែស្រួលណាស់កាហ្វេអត់ទៀតកាហ្វេចូលចូលមកមកបានឡើយបានឡើយអូមកបានអូខេចូលជ្រុលមកបាត់ទៅហើយហើយចាំមើលផ្សារទៀតមានធ្វើម្ដងម្ដងទៀតអូខេខ្ញុំមកទៅត្រង់ហ្នឹងតែម្ដងមិនចឹងយ៉ាមិនចឹងវិញតែឯងខ្មាស់គេមែនមកទៅរំទៅអូខេអត់ទៅទៅទៅមកមកណែមកទេយើងទៅចូលមកឡងទៀតចូលបានចេញបានតែយើងត្រូវលើតិចនិចនៃការចុចអូខេមកមកអស់ខ្លាញ់នេះវិញហើយប្រែអាចចូលបានទេអាចចូលបានទេដែរអូខេចូលបានហើយពីនេះតើជ្រើសកុំបានអូខេមិនរបស់ឡើយអូខេអត់យល់មិនថាអីទេអូខេបើយើងទៅដល់ទៀតក៏ជាមួយរំដែរជាងកុំឈរឆ្ងាយពេលជាងត្រូវឈរគៀតទៅគេចេញមករួចខ្ញុំចឹងនេះមិនអាចទៅទេអូយមកឈាមខ្លាញ់ស្បតោទេអូខេមកយូកាយើងទៅម្ដងទៀតតោះទៅម្ដងទៀតតោះអាចតោះទៅចូលមកហើយឃើញអូខេជិះចូលមកកន្លែងខ្ញុំខនិកតិចលឿនហើយចូលកែអាកាសមានពីបានប្រឡោះនេះទេអូខេខ្ញុំទៅចូលមកអូខេវីដេអូនេះគឺចាប់ត្រឹមនេះចង់ចែកប៉ុណ្្នឹងដែរអូខេចង់ទៅណាក៏បានដែរខ្ញុំមិនដែរគឺទៅមុខបានទាំងអស់គេប្រកួតឆ្ងាយពេកអត់ដល់ឆ្ងាយពេកទៅអត់មួយទេគឺទៅចិត្តមែនតើអូខេចង់ចាប់ត្រឹមនេះ